យើងរងណាពេលស្ដាប់តាមបាយស្ដាប់មួយទៅតាមបោះបាយគុកទៀតអូយបាទសោះ1 1 2 2 3 3 4 4 5 5 6 ទៀតយើងនៅច្រើនហើយបាទអាចនឹងសន្លប់បានទៀតនេះទៀតបាក់ឡាកម្មគុកទៀតមកវិញចឹងពេលស្ដាប់តៃអូយជុំគុកមកណាជុំគុកមកណាជុំពេលស្ដាប់សំឲ្យនេះគុកទៀតជុំគុកមកណាឡងណានេះពេលបច្ចុប្បន្ននេះបាទឡើងជើងខ្លាំងណាស់បងប្អូនបាទឥឡូវមើលប៉ះចាំវិញម្ដងទៅដល់ឡដៃដល់ឡដៃគាត់ជិះគ្រៀមឡដៃដែរបាទណាក៏គេហាត់ដៃនេះដែរការការសង្ស័យណាបាទគូនេះបែកទឹកទេបាទវាយលើរបស់ឡណាដល់ទៅជើងដល់ដល់លុឆ្វេងស្នាមបាទបាទ ឯងជំពុករបស់ឡងណាចាំជំពុកសោបាទឯងជំពុករបស់ឡងណាបាទគ្រូរីងគីនៅក្រាំបានយកដៃវាយកែបាទអូអូបាទបោះបានទៅបងហើយណែចន់ទៅជើងវិលឡងណាចន់ទៅជើងរបស់ឡងណាកាច់បាទវិលកន្លងកាច់ចាំបោះជៀនចាំដួលទៅហើយអ្នកណាមឡើង
ងបាយលោកកែរបស់លោកណាដល់ចុះទៅជឿលោកឆ្វេងស្នាមរបស់លោកណាចូលដៃរបស់លោកជាតិស្នាមអូដៃរបស់លោកជាតិលោកលោកណាបងប្អូនចុះទៅរបស់លោកណាចុះលោកឆ្វេងស្នាមរបស់លោកណាបាទណាគ្រាបាទអត់ដាទេដាក់ដៃក្រោមមកចុះចុះទៅជឿរបស់លោកណាគ្រាបជាប់បកកាមេសគុំរបស់លោកណាបាទព្រមសេចក្ដីជួនបាទដោយបានជំរាបចឹងបាទថាគុណខ្មែរបាទគុណខ្មែរពេញ3ទឹកគូអន្តរជាតិដឹកអាបានពេញហើយបាទកណ្ដាលកលាគាត់ចិត្តគាត់ស្រួលដែរបាទទោះបីនេះស្រួលស្នូចខ្ញុំសូមអរគុណបងកូនក្រុមលោកអាដាទី1ផានឋានៈបាទជួយដាក់កាភីទី2បាទស្រកាបាទអង្គរបស់បាក់ជួយនេះរៃដូតែដូរៃដូមកបាក់អ៊ីស្រាអែលវិញវិញក៏ស្ដាំពីវិញសបោបាទអត់មកអីបងអ៊ីបរៀនបាទសកលបាទខ្លាំងខ្លាំងច្រើនបាទតែក្រុមទីគុំដោបាទម៉ែបាទទីចាំតើតាំងយូរជាមួយអាកោរបស់ម៉ែនៅទីតាំងក៏មិនទាន់មានស្រាសមត្ថភាពដែរតាំងពីមួយ
ៅដល់មកខោទៅវាមកលឿនលឿនតរតនេះតាមស្ដាប់ទៅស្ដាប់ចូលចុកជើងទេបាទពីខាងណាបកាក្រោអូបាទជើងបាត់ហើយលើកខាងអារម្មណ៍ឈើ3 4 5 6 7 8 9 10បាទប្រយ័ត្នតែដៃបាទផ្លេចមើលជើងក្រោមមួយជើងគុំបាទរបស់ផាណាត់បាទធ្វើឲ្យបាទអ៊ីស្រាអែលបាទស្ទេបាស្ទៀនបាទមិនអាចបន្តការប្រកួតបានទេគាត់មើលរួចដែរបាទប៉ុន្តែបាទដើរអត់រួចបាទដើរបានតិចតិចចឹងស្ថានភាពបែបនេះបាទគាត់មិនអាចបន្តការប្រកួតបានទេបាទបាទចឹងតែបាទជំរាបចាស់ណាស់តែគុណខ្មែរបាទគុណខ្មែរ3ទឹកគូអន្តរជាតិបាទមិនឲ្យខាតពេលយូរទេបាទបាទបានតែ2ទឹកហើយនឹងបានមួយទឹកតែប៉ុណ្ណោះបាទបាទដល់នេះបាទខាងបណ្ដាបាទចាក់ប្របែកកងក្រោមអស់ពេលទីណាបាទរូបភាពវិញក្រៅនេះមិនបាច់ទេបាទមួយជើងបាទពេញបាទធ្វើឲ្យលោកអញ្ញាក្រាចិត្តដល់រកកង10បាទមិនបន្តការប្រកួតបានទេបាទសម្រាប់ការប្រកួតនេះបាទទៅតាមចំណាត់លោកឯត្រូវនេះរត់ឯងតែចូលក្នុងសំរុំស្រាប់នេះគាត់ឯងរត់គាត់ឯងទៅតាមខាងជើងតាមខាងក្រោមទៅស្ដាំរត់ទៅឯងរត់ឯងទៅឯងស្រាប់ទៅតាមជើងមកទៅឯងក្រោមតែស្ដាំទៅគុំទៅទៅគុំរត់ឯងតាមខាងជើងរត់ឯងស្រាប់ទៅតែតាមរត់ទៅស្ដាំឯងក្រោមស្ដាំไปครับไปครับมาดิครับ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 คร
បាទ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 ប
ដូចទៅវិញពីទៅគប់ឬគប់ចាក់ធ្វើកាយស្ងំពីគាត់គោះណារំអង្គែរគោះស្អាងពីគប់ចូលធ្វើផែទៅទៀតគោះធ្វើបានជាកាយស្ងំប្រមាណជាគោះស្អាងពីរូបកាយស្ងំរូបកាយស្ងំបាត់ចូលគោះស្អាងពីគប់ហើយគោះញ៉ាំណាយើងចាប់គុកស្ដាប្រឡាក់ជាខ្ញុំឲ្យតែចូលទៅគុកមកវិញតែស្ដាប់ទៅស្ដាប់ថាជួយទៀតណាណាជួយចូលស្ដាប់តាប់ប្រឡាក់ជាតែប្រែមកយ៉ាងបែបស្ដាប់អត់ទៅជួយណាទៅជួយទៅណាជួយពីជើងគាត់ទៅស្ដាប់ចូលណាជាគុកព្រៃប្រឡាក់ជាមកដល់នេះរំអត់ទៅទៅអានអានវិញបែបតែបោះតាមត្រាណាលបោះតាមខែទុរៀនអាចទៅស្រង់សងពីណាក់ជាវវិញកុំស្បងអាសាថែវិញស្ដាមកុំស្រង់សងវិញសងវិញអាចយកចាក់ទុកពីណាក់ជាវបោះតាមតាមមកចាក់គូស្រង់ពីណាក់ជាវទុកបាយគូស្រង់ទុរៀនចូលប្រយោជន៍នេះទៅព្រមមកតាមប្រទេសអាចយកជាបន្តចូលជួយកុំស្រង់បានលើកបាក់បានអត់ទៅសោបាក់វិញដាក់ទៅតាមរណជាទៀតស្បាក់ខាងទៀតអង្គែនថាយោលបាត់បែកមកការគាត់គ្រប់ស្រុកចោចាក់ជួយចាក់ស្រាប់ដាក់ព្រះគូចង្គំពីបរិលោកថាបានជួយទុកលើកបជីវិតទៀតអាចោតាមស្បាក់តាមរណជាទៅស្បាក់ខាងទៀតបិសណាំឡំចកស្នាប្រវណ្ណជាវចកធ្វើកុសណាំកុសណាំប្រវណ្ណជាវគុំ្វៃចកស្នាប់ថាទៀតកុសណាំកុំ្វៃអាយោតែធ្វើហើយបានលះមិនយឹកមិនមិនជាប់បានធ្វើការពៀរចកចាប់ទៅទីគួរសរីរបស់តកតាយោមកថាហើយមកការរបស់បានបានគុំតពីជើងអត់ស្នាប់ប្រវណ្ណជាវស្នាប់ត្រង់ទៀតបានលោកគុំប្រកាសមិនបញ្ញអីអាមិនទៅព្រៃដល់ស្នាមរបស់អង្គែនិតគោស្នាមអង្គស្នាមសូវវិញអាយោមកបារតខោនៅក្នុងវិញចូលមកជួយកាត់គូព្រៃគោស្នាមពីតាមជាគោស្នាមចោលពីគូវិញតាមសូវវិញគោស្នាមអង្គស្នាមរបស់តាមជាលើកកែនៅរូបទៀតគោជួយអង្គកែស្នាមតាមសូវទៅវិញកែស្នាមរបស់តាមជាមកគោស្រាប់របស់ណាក់ជាវអាយោកាយហើយហើយប្រមរាបាត់របស់ណោបាទជួយតោះជួយណាក់ក្រោមទៀតវិញតាមជួយសងតាមជួយអូខេស្ដាប់បាទបាទបាទអីទេបាទទៅទៅការប្រកួតបានអាចោកណាក់ជាវបំផាស្ដាំទេអូអាចោតបិទ្ធបាយការសងចុះស្ដាប់ណាក់ទៅគុំបងឯងទុកព្រៃតាមជើងកែស្ដាប់របស់បាទបងគុំគៀវឯងគុំស្ដាប់កែស្ដាប់របស់តាមជើងកែស្ដាប់សងគុំស្ដាប់របស់ស្ដាប់នេះដល់ឯងលោកគុំជួយរបស់តាមជើងកែស្ដាប់នេះកែស្ដាប់សងគុំស្ដាប់គុំស្ដាប់របស់តាមជើងសងកែស្ដាប់តែវិញទេអូអូជើងព្រៃទីមិនចង់ណាដែរបាទសុំបានអស់បាទតាមគុំទាំងកែពីគុំគៀវលោកអស់គុកវិញគុកវិញចប់គុកវិញចប់គុកស្ដាំកែស្ដាំអរិយកែស្ដាំសូរវិញបងវិញ
ចុកគុកវិញតើសាសោចេះចូលស្នាមបាល់ហើយយកគុកវិញវិញមកគាត់ចូលស្នាមបាល់នឹងជើងគុកវិញទៅចុកគុកស្នាមហើយមកត្រាប់ទៅហើយយកស្នាមទៀតចាក់លុបតាមតើសាសោអូហើយយកគាត់ឲ្យទៅយ៉ាងហើយអូបាញ់ចូលបាក់ចៃគាត់មកដល់เรียกราคากำลังพูดนะครับต้องเรียกต้องเจ็บเร็วต้องสามประมาณเชียวอาเรียกนักต่อจักรุ่งเรียกประมาณเชียวอาเจ้านักต่อจักรุ่งต้องต้องเรียกต้องต้องต้องเสริมของเราเอาตัดทิ้งไปจะไปกรอบกรอบนักเชียวกุ้งขึ้นมาตัวเดียวหวานเจ็บเร็วตักกบีมาดูเสร็จเลยបានអើបានមកស្ដាប់ទៅនឹងជាគុណខ្មែរទោះស្ដាប់តែមួយទៀតទោះស្ដាប់ខោទោះមួយដងតើគេស្ដាប់កែស្ដាប់ទៅរបស់គាត់ជាកែស្ដាប់អីយូចាំតែរបស់ដល់ចិត្តគុំសងបបបាញ់ទឹកចាក់ចាយទៅរបស់មកដល់អបកណាលីបាញ់បាញ់ចាក់ពីឲ្យតែឲ្យទឹកមកវិញទៀតបាញ់ទៅទាំងអស់មកហើយតាំងពីបាយនេះមកអាចឲ្យព្រៃស្ដាប់ទៅនឹងជាទុកនឹងចាក់ជើងបានតាមសាមីដៃវិញត្រង់ទៅមិនចាក់ទឹកស្រាប់តាមចាំបាយជាគុំអាញាខាបតាបាយជាបន្តទៀតអាចូវដល់ស្អប់ខ្លួនទៅទៅតាមថាចាក់ជើងតាមស្រាប់ទៅទៅទៅស្រាប់ទៅទៅស្រាប់ចាក់ស្រាប់ទៅដល់ចាក់ទៅកែជាប់ទៅស្រាប់ស្រាប់ទៅស្រាប់បានអាញាខាបទៅយេអាណាបាយជាបន្តទៀតអាចូវដល់ជួយពីនាំជើងកែស្រាប់ទៅទៅទៅកែខាទៅទៀតទៅអាប់ទៅមកទៅកែត្រូវនេះបងអីតែទៅក្នុងសំរុំស្រាប់នេះតោះតែខាងក្រុមតោះអាយាអាសំអានទៅវិញក្រោមតោះមកពីខាងជៀវតោះទៅខាងក្រោមទៅស្ដាំរុំទៅខាងរុំទៅខាងទៅកែស្រាប់ទៅខាងទៅជៀវមកទៅខាងក្រោមកែស្រាប់ទៅគុំទៅទៅគុំរុំកែស្រាប់ទៅជៀវរុំកែស្រាប់ទៅវិញតោះទៅទៅគុំស្ដាប់កែស្ដាប់គុំស្ដាប់តាមតាមសោកែស្ដាប់ហើយទៅដល់នេះគុំស្ដាប់ចូលទៅវិញចូលគុំស្ដាប់ពេលតាមត្រាណាតាមស្ដាប់មកនេះទៅវិញមកការគុំស្ដាប់ចូលមានជាវតាមស្ដាប់រមងតាមអង្គជាជិតស្ដាប់ស្ដាប់រមងមានជាតិកោបានអូចូលមកដល់គុំត្រាណាអាយោគុំកែតបទីមានស្ដាប់បាយតាក់ជឿវិញបាទកូនទីសិលានេះបាក់កែទៅចេញហើយបាក់ពីដៃពីដៃពួកដៃចូលវិញឡងបាក់កែស្ដាប់ពីតាក់ជឿកែស្ដាប់ចូលទៅវិញហូកែស្ដាប់ទៅកែកែស្ដាប់កែស្ដាប់ចូលអាមកែស្ដាប់បងប្អូនមកជូនតាខាងគណៈកម្មការប្រកាសជាផ្លូវការជូនបងប្អូនទាំងអស់បាទសូមអរគុណកីឡាករត្រូវទទួលជ័យជំនះគឺកីឡាករបងកូនក្រុមអ្នកជួយគ្រប់ទីកន្លែងកីឡាករបងជួយ
Thank you.
¡Gracias!
4 5 6 7 8 9 10 10ទស្សនាបរិភពទីផ្លូវការបាទសមគុណកីឡាករបង្គោលក្រហមសង្គមខ្មែរអូវ៉ៃស្នាមអូអូវ៉ៃស្នាមអូគូសអូនដៃស្នាមបាទ2 4 5 6អត់ទេតេទីមួយរាប់ទាន់បាទតេទីមួយគូមិនភេបអន្តរជាតិទី4ក៏ជាក្រុមពលរបស់លោកណាអាស៊ីវ៉ាស៊ីតាកឡាកូមមីប្រទេសទុរគីអូអានាយ៉ាក់មួយយ៉ាក់ពីរបស់តាកូមទុរគីជន់មើលរបស់ណាចូលចាប់ជន់គុករបស់ទុរគីជន់គុករបស់អានាបលោកណាណាសសញ្ញាងឯកបៃសិនប្រគល់មកដល់ទៀតយ៉ាក់មួយរបស់លោកណាវ៉ៃស្នាមួយរបស់លោកណាជុំគុំរបស់លោកណាកាច់បាទទួលមីលោកណាតាទៀតកាច់មួយរបស់លោកណាដល់ជើងក្រោយមីលោកណាផុតអូវ៉ៃស្នាមួយអូគូសអូពួនដៃស្នាមបាទ2 4 5 6 7អេណៅអូបាទបាទលេងផ្លូវក្នុងឡើយបាទទេអត់បានវាយមកបាទអញអើយបាទអត់ដល់បាញ់ញើសហ៎បាទព្រោះដៃមិនដល់ហើយគាត់វាយលោកអាណាខុសបាទវាយខុសទៅព្រោះដៃព្រោះស្មាមិនដល់ហើយបាទចាំមើលរូបភាពយឺតយឺតអបាយបាញ់បាទគាត់បាញ់ព្រះស្មាអូកម្មការនេះអត់អីទេចាំមើលគាត់បាញ់លោកណាបាទកន្លែងនេះអីទេអូបាញ់ទៅអត់ផុសអូជាប់ល្មើដាក់ទេព្រះស្មាបាត់ទាំងហើយបាទសម្រាប់កីឡាករមកពីទូគីបាត់ទៅលើគោលអូយូនទីឡូវិកអស់ដល់ស្រាប់ពីលេងនេះអាយុមកជើមកជើកពេលអូអាយុលោកវិកអស្ចារ្យទុកស្រាប់ពីលេងនេះអាយុមកជើមកជើកពេលអូអាយុបាក់ពូពូមែនតើតាមម៉ែ77បាក់កាក់អេរ៉ងចុះស្ដាប់តាមស្ដាប់សងពីលេងនេះបាត់ស្ដាប់បាក់បលេងនេះចូលឲ្យស្ដាប់ខំពេញផុតដល់ស្ដាប់ទៅលេខនេះអាយ៉ាវាទីចិត្តស្ដាប់សោចាក់ជើងមកទុកស្ដាប់ពីលេខនេះចូលរបស់កែស្ដាប់អាយ៉ាអើយបាត់តាច់បាត់ក៏បាត់តាមទូរទស្សន៍ជារយឆ្វេងទុកស្ដាប់មកអាចជួយគេមកទុកស្ដាប់ពីលេខនេះទុកស្ដាប់តាមវិញលេខនេះបាត់តោមានការលេងដល់ដៃមកមកទុកជើងក្រោមវិញហើយជើងវិញតាអាចជទូកក្រោមបាត់ស្ដាប់ពីលេខនេះតាកកុលរំជុំឯងអត់ដល់កលុកទេអ្នក
ក្រៃទុកអ៊ីម៉ាមិតបោះស្ដាំពីលេងនេះទៅចូលទីឡនវិញបោះស្ដាំទុកស្ដាំពីលេងនេះហើយយើងមកជើងមកជើងអាក់ពេលទាំងអស់ហើយយើងជើងបាត់ហើយ1 2 3លោកអាចារ្យបានមកហើយ4 6 7 8 9 10អូវត្តភាជាញោមតាបតែងើបអត់រួចបើលេងលីហ្នឹងមិនដូចជាបើចាប់បានចំណិចស្អុយតាគេណាក៏អេរ៉ាស់បាក់អីវិញវិញចេះបើអត់ចង់លេងដៃជាមួយទេបើខ្លាចខ្លួនតាមកទាត់ជើងវិញតាខៃលើបានផលឥឡូវបានបើគាត់ទេបាទបាត់តមុខទាត់តែជើងបាទព្រោះតែលេងលីមើលឃើញកពុតជើងបាក់ស្រលស្រលល្អបាទចាំសមគុណពេលក៏បងកូនក្រហមជួយជិះតោះតោះតោះសងវិញបាត់បាត់ត្រីត្រូវចូលដល់ស្ដាប់ខាងឈើស្ដាប់អបាទីតាំងទីខាងនេះចូលឆ្វេងចម្រងខ្លួនខាងក្រោមលេងមួយទៀតលោកអាចារ្យក៏បានរត់មកដែរ1 2តាប់ពីមុនកូនក្រហមខាងខ្លារីបងគូលភីលស៊ូជេងសេបាក់កាយសម្បទាហោកតែបាទឆ្អឹងក្លោអាយអូនមិនអាយស្ដាំមកបាទរឹងលឹកផ្នែកតិចបាត់ហើយខ្ញុំតែផ្នែកទូបោតដល់ចូលអីលឹកតិចបាត់ដល់ចូលតែតែពីខាងក្រារីដាក់ឆ្វេងសូនវិញពីស៊ូជេងសេងបោះស្រាំស្រាស្រាពីខ្លារីដល់ឆ្វេងចាប់ជើងបាត់ដល់ស្រាំសូនទៅវិញតាទួនទេដល់ឆ្វេងពីក្លាក៏ចឹងទូចុកបកកែបណ្ដាតតាក់ទុកបកកែស្ដាំរត់ឡោធ្វើបួនពីក្រាំងក៏ចិនទូចុកទៅជួយស្ដាំខាងលើអត់ទៅទេតារាជាតាចូលទៅស្ដាំពីក្រាំងរៀងទៅស្ដាំតែមួយទៀតជួយស្ដាំសងទៅវិញបកកែស្ដាំអោចូលតែតែពីក្រាំងរៀងទូជេងជេងមកដល់ស្រុកតាប់ជោគផ្លូវតាមមកមួយគាត់ទេកំឡុងទីសិនជួយតោកពតខាក់ជួយមួយទៀតតាពីក្រាក់ចិនអូបាក់កៅគាត់បាក់មកជើងត្រង់នេះយ៉ាក់តមួយមួយអាចចូលទីក្រារីដល់ចូលបោះដល់ស្ដាមទីក្រារីតោកដល់ផ្លែស្ដាប់ត្រាក់ជួយអំសុំទៅវិញយ៉ាងទុំពីក្លាគាត់ចាប់អត់ចាប់ជើងមកដល់ស្ដាប់ថានទូចូលដល់ស្ដាប់ពីក្លារីនអាកោចិត្តយឹមថយមួយមួយតត្វេងក្នុងស្បងពេញពត់អត់វេងអត់ដល់ដល់ស្ដាប់ធ្វើមួយនេះបាទពីក្លាគាត់ចិនអារីអត់បញ្ហាជំនាញដូចជួយកាយស្ដាំចាក់ទុំស្ដាប់ខាងក្រោមអោចូលពីក្លារីមួយមួយតាមតិចតតិចតចលោឆ្វេងចលោឆ្វេងពុទ្ធពីក្រាក់ក៏ចិនបោះស្ដាំខោចលោឆ្វេងក៏តដល់ហើយបោះបាក់ឆ្វេងត្រង់នេះបោះស្ដាំពីក្លារីតាមស្ដាំសូនទឹកជើងក្រោមរំពុំក៏ចាំស្ដាំសូនទៅវិញល
ូនមួយមួយនៅរឹតត្រឹមទឹកទី1រឹតប្រចាំដែរតើស្ដាប់ចុះស្ដាប់ខំស្ដាប់សូរវិញបងចាក់ព្រោះកែតាមស្ដាប់មួយទៀតអាចចូលទី1ពីក្រៅគាត់ចាំវិញអូយបាក់ណោអីសូរតើស្ដាប់តែជួយសូរអាចស្ដាប់សូរឡានេះដាក់លផលចុះទឹកទី1រកគុណបាទទីវិញមកគោលហោផាំងផ្លារិទ្ធគុណធៀវស៊ូចេងសេងបបពីប្រទេសចិនបោះស្នាមរបស់ផ្លារិទ្ធតោស្នាមមួយទៀតបាទខាងស្នាមរបស់ផ្លារិទ្ធបាទលោកនោះមកទីកន្លែងគាត់ចិនតោចូលជាហៀមខាងស្នាមខាងស្នាមខាងពីជើងបាទឡានដឹងទៅបាក់ចូលអាចធ្វើសំទៅវិញទូចូលថាធ្វើអស់ស្អុយស្ទឹករបស់ស៊ូជេកសេងហាំក្លារីអង្គឲ្យថាចូលវិញក៏ស្អាតអស់ស្អាតសោអស់ស្រងខាងក្រោមមួយមួយពីក្លាក់ក៏ចិនឡានវិញក៏ចូលវិញអាចចូលពេលស្ដាប់ចាប់ជើងបាត់ទុកស្ដាប់ខែមួយទៀតអូបាត់ស្ដាប់ឆ្វេងត្រង់នេះចាក់ទុកទុកចោលលោកអញ្ញាកដាលបាទដោយវត្តនាបាទញែកបាទបាយជីវតទៀតវាទៀតហើយត្រង់នេះអត់ទាន់ទុកអីទេបាទទុកតែបាយខ្លួនអ្នកជួយខោថត់ពីការរៀនអ្នកជួយខាងមួយទៀតអើបាត់នេះអត់ទៅសរទៅវិញអត់ទៅទុកចោលចាប់ជើងបាត់ដល់ស្ដាំដល់ស្ដាំសរពីការរៀនបាននេះជួយបាយជួយកាន់លើវិញសោយ៉ាងស្អាតទីកន្លែងចូលមួយមួយចលោជួយបង្គំរត់តែចលោរកឡងទៅលោកបោះស្ដាប់របស់ខាងនេះវិញទៅកែបោកបាក់ពីកន្លែងចិត្តបាក់យកអាចដល់ស្ដាប់ទឹកជួយទុកបោះជួយកាត់ទឹកជួយសោទៅវិញអាចចូលមួយមួយអត់តើជួយនេះបាយស្អប់លពតលោកវិញទៅជួយអត់ពេលនេះកន្លងគាត់ចិនបាទហើយទៅថយហើយតោះស្ដាំកាក្រោមគាត់ជួយខាងលើអត់ចូលសោវិញបាទអត់ទៅទៅទៀតវិញស្ដាំគាត់ទៅកាក្រោមខិតស្ដាំមួយទៀតបាទពីរកាក់គាត់ចិនខិតស្ដាំសោបាទពីក្លាបាទវិញក៏ស្ដាប់ចាប់ជើងបាទលើកលើកមកបោះមកតអូយបោះចូលកាយវិញបានលើកបាល់មកទៅបាល់ចូលទៅត្រូវជើងបាទទូចូលទៅធ្វើបាវីស៊ូជេងសេងអាការីតាបាប្រាប់ការពារអាចូលប្រតិជួយបៃស្ដាប់តាតាបៃស្ដាប់ខំអាស្ដាំពីខាងខ្លារៀងអាស្ដាំខែមួយទៀតចលោស្ដាំសទៅវិញតាទ្វីហើយបាទបាទចាប់តាទី2បាយណោណោហើយបាទចាំមើលបាទតាទី2ចូលមកទាត់ធ្វើខាងស្ដាប់លុកយកចាប់ធ្វើមកដល់ស្អប់ពីដៃសូនទុកកាយស្ដាប់អោបាទឆ្កាក់គ្រីចកែចូលអូបាក់កាយពីលើមួយមួយមកសរីវតែម្ដងលោកកោចូលទៅតែវិញខាងគាត់ចាប់ស្ដាប់ពីខាងខ្លាំងរៀនចាប់ស្ដាប់មកទៀតតើត្រូវទេពីជើងស្ដាប់នេះចូលហើយធ្វើស្ដាប់សោះទៅវិញបាក់ក្រាក់បាញ់ខាត់ស្ដាប់ធ្វើស្ដាប់អូ
បាទជើលអូនប្រឡប់មកជុំមកត្រង់វិញអាចោបងមួយអស់ស្ដាប់អ្នកស្ដាប់ចាប់ជើងបានដល់ស្ដាប់សងបាទពីស៊ូជិះជិះដល់ស្ដាប់ដល់ស្ដាប់ដល់សងវិញអត់ប៉ុនអត់វិញត្រូវចូលដល់ស្ដាប់ខាងជួយស្ដាប់អត់បានបាក់អោតដល់ខាងមកយ៉ាងទៅបាក់កាយមកជួយរបស់ដល់គាត់ចាប់សងស្ដាប់ពេលបាត់ចូលចាក់ចូលចាក់ជើងបានអរញ្ញាក្រាក់គាត់មកໄວជាបន្តគូកោលចាក់ស្លាំទៅកាត់ទីបាយាយបាក់អូបៃឆ្វេងបាក់ឆ្វេងសងវិញបាក់លឿនលឿនតាមពីខាងក្រៅនេះតាមពីខាងក្រៅនេះចូលឆ្វេងច្រងចូលខាងក្រៅវិញមួយមួយទៀតលោកអ្នកកណ្ដាលរាប់បានដែរ1 2 3 4 5 6 7 8បាទរាប់ដល់8បាទក៏ចឹងបានអាចទទួលការប្រកួតបានបាទចូលគួរបាញ់បាញ់បាទរត់ចុកចោលលើបង្ហាញការរាប់លោកយ៉ាងណាក៏បច្ចិត្ររាប់ដល់ចូលឆាក់ទុកដាក់ធ្វើទុកដល់ស្ដាប់ចាប់ជើងបានដល់ស្ដាប់អាចបានតែទី3លើកក៏បានចូលអស់តាមសងវិញវាត្រូវតាមពីខាងក្លារីបាទជាជាជាបំផាន់ទីទៅចូលបោះនេះចូលតែជួយយកទឹកចូលបោះជួយស្ដាប់អត់បានទេដល់ជួយចូលមកវិញទៀតហើយតាមទៀតចូលទៅខាងក្រោមលំផុតដល់ស្ដាប់ក៏អត់ទៅតាមពីខាងក្លារីអរមូលមូលសំជិះអង្គទីទៀតដល់ជួយចូលព្រោះវិញមូលមូលចលាជួយចលាកោចិនហាក់ជួយចាក់ជើងបានតរស្បាទូលមកមកចុងចាប់ទឹកទី3ចាប់ទឹកទី3បាត់ហើយបាទទឹកទី3នេះបាទលទ្ធផលជាផ្លូវការចាំសូមអរគុណចលាកោបងគុលក្រហមអ្នកនៅ
មើលសិនតែបន្តមកដៃមកដាក់ដៃលឿនពេកបាទសូមបញ្ជាក់ថាមកឲ្យបាទជាមួយគ្នាបង្គោលក្រហមកីឡាករម៉ាក់ខ្លាញ់ក៏ទីទីតាមធ្វើឲ្យពួកយើងពួកដៃទៅទៀតទៅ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 អាយអូយទីតាមបានតែមានទឹកព្រៃបង្គោលទៅស្ខាន់សងមានរកអាយព្រៃទីទីតាមព្រៃនោះហើយពួកគាត់អាយព្រៃសងទៅព្រៃកាត់ទៅព្រៃទៅស្ខាន់សងទៅទៅស្ខាន់ទៅឯណោះអាចទៅស្ខាន់ទៅទៅស្ខាន់ទៅឯទៀតអាចទៅឯណោះI'm not going to be a good one.
ីរត់រត់ចូលចាក់ពីបរោះទៅទីអត់ចាក់ជួយអាប់លុកជួយចូលទៅជួយចូលចាក់កែអាចទៅទៅរបស់ទីរត់ក៏ផ្លែកកោតតែអាចជួយក៏ក៏ជួយមកដល់ចូលចាក់ទៅទៅកាច់តាប់ខ្លួនទេពីពីកាច់កុសតាមរត់ទៅជួយក៏Thank you.
ើយសូមកុំវិញមិនដល់កាត់អីរត់បានកាត់ហើយតាមកុំទៅស្គាល់តាមព្រះសូមអាចព្រះអាចកុំទៅទៅកែបាក់ទៅស្គាល់តាមតែរត់អាចយកទៅរត់គាត់ស្គាល់កាន់ដល់តាមគាត់ទៅវិញពីមកទៅបានបានទៅវិញจะมาที่
Jumpa lagi.
ចុះទៅទី3ជាលទ្ធផលគូនេះស្មើគ្នា